วิดีโอในน้อมระบีปราประประปอนกุดกรงตนในอาชีวกรรมตามประปอนอิเล็กทรอนิกส์อีคอมเมิร์ซตักซิสเต็มประปอนกุดกรงตนในอาชีวกรรมตามประปอนอิเล็กทรอนิกส์เตอร์บานบังการล้างดังใบบงกอพิมงีสรุลตะดอนและจบปุ่นขนมการสนาส้มโจบัญชีสหกรีทวีปัจจุบันอภิปปอดมีนปีนัดมือประวัติในการบังปุ่นหนึ่งไอตินยกลิขิตจูนดำนังสดายปีการบังปุ่นกับตาปักกิจซาดเปอร์ปุ่นเซ็งเซ็งบานส้มโจลตะการเกะหะตรงปอเพลก้าระบอกอากาศในยุคทานปนดาบนตัวมกจดเสวากรรมอิเล็กทรอนิกส์ปนดาห้อยจุดประปอนกรุกรงแต่ในอาชีวกรรมตามประปอนอิเล็กทรอนิกส์การบังคับกระแนนีทำไมจดบังคับกระแนนีทำไมส้มบมเป็นปอดมีนจีดมรื้อโดยมีนบ่งแห้งจีอุติฮอขนมวิดีโอกมรูนีจดทินิอาอังปอดมีนดาลบ้านบมเป็งบมเป็งแคปชายบ้านตรมตรือรูจดบันตอบส้มบรรจุเลขโคตรประมุขตรงดาลประป้อนบ้านพญาตะกันอีเมลจดบังการปีสำงัดทำไมรูจดบูตองบังการปีสำงัดการโจลปราประประปอนโซมมุมปิงอีเมลหนึ่งปีสำงัดในบานตรมตรึบนตัวมกจดโจลปราประปอนการสนาสมโจบัญชีสหกรีจดตรองสนาสมโจบัญชีสหกรีการสนาสมโจบัญชีสหกรีมีพรำจุมเฮียนจุมเฮียนตีมวยปอดมินสหกรีอาชีวกรรมโซมมุมปิงปอดมินสหกรีลูลสไรบานตรมตรึโซมืออุติหอด้วยต่อตการณ์นี้มีอาศัยฐานเกี่ยหะตุมปอจราอ้นจุดบันเทมบาปีนัดเคยท้ากาบมปิงปอดมีนขนงจมเฮียนนี่ตรมตรหายจุดบุตรต้องบันตอบจมเฮียนตีปีปอดมีนกรรมสัตตะกอหรือแนดำนางโซเมืออุติหอด้วยต่อตือส้มอัพโหลดรูปทอดโจลตึกนุ่งประปอนบาปีนัดเคยท่าปอดมีนต่างนี้ตรมตรหอยจดบุต้องบรรตอบจุมเฮียนติใบปอดมีนอัมพีการปาริชัยทวีอาชีวกรรมหนึ่งกันนี้ธนิกีบมเป็นการปาริชัยการพดกงตำนิ่งหรือเสวาดมโบงในกัมพูชีชมุธนิกีชมุกันนี้ธนิกีหนึ่งเล็กกันนี้ธนิกีการณ์ในมีนกระดานนี้ธนีกิจารันจุดบันทามทำไม
បើពិនិត្យឃើញថាព័ត៌មានទាំងនេះត្រឹមត្រូវហើយចុចប៊ូតុងបន្ទាប់ជំហានទី4បញ្ជីឯកសារភ្ជាប់និងឯកសារផ្សេងផ្សេងទី1វិញ្ញាបនបត្របញ្ជាក់ការចុះបញ្ជីរបស់អ្នកជាប់ពន្ធអនិវាសនជនចុចធីកត្រង់នេះចុចភ្ជាប់ឯកសារជ្រើសរើសឯកសាររួចចុចរក្សាទុកទី2អត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនដែលមានសុពលភាពរបស់កម្មសិទ្ធិករឬអ្នកតំណាងចុចធីកត្រង់នេះចុចភ្ជាប់ឯកសារជ្រើសរើសឯកសាររួចចុចរក្សាទុកទី4លិខិតបញ្ជាក់ព័ត៌មានគណនីធនាគាររបស់អ្នកជាប់ពន្ធអនិវាសនជនដែលចេញដោយធនាគារចុចធីកត្រង់នេះចុចភ្ជាប់ឯកសារជ្រើសរើសឯកសាររួចចុចរក្សាទុកក្រោយពីជ្រើសរើសនិងភ្ជាប់ឯកសាររួចរាល់ហើយចុចត្រង់បន្ទាប់ជំហានទី5ពិនិត្យនិងផ្ទៀងផ្ទាត់ក្រោយពីលោកលោកស្រីបានបំពេញព័ត៌មានគ្រប់ជំហានហើយសូមធ្វើការពិនិត្យផ្ទៀងផ្ទាត់ព័ត៌មានទាំងនោះបើពិនិត្យឃើញថាត្រឹមត្រូវធីកត្រង់នេះដើម្បីអះអាងថាព័ត៌មានខាងលើពិតជាត្រឹមត្រូវរួចចុចប៊ូតុងដាក់ស្នើជ្រើសរើសធនាគារដែលជាដៃគូរបស់អគ្គនាយកដ្ឋានពន្ធដារដើម្បីបង់ប្រាក់ពន្ធរួចចុចប៊ូតុងដំណើរការសូមបំពេញព័ត៌មានការដាក់របស់លោកលោកស្រីឲ្យបានត្រឹមត្រូវចុចប៊ូតុងផេប្រព័ន្ធនឹងបង្ហាញពីស្ថានភាពបង់ពន្ធបានបង់ការស្នើសុំបច្ចុប្បន្នភាពសហគ្រាសសូមចុចលើមីនុយស្នើសុំបច្ចុប្បន្នភាពសហគ្រាសប្រសិនបើសហគ្រាសលោកលស្រីបានចុះបញ្ជីជាមួយអគ្គនាយកដ្ឋានពន្ធដារហើយប៉ុន្តែមិនមានបង្ហាញទិន្នន័យក្នុងតារាងនេះទេសូមចុចលើប៊ូតុងបន្ថែមសហគ្រាសថ្មីសូមបញ្ចូលលេខអត្តសញ្ញាណកម្មសារពើពន្ធលេខប័ណ្ណសម្គាល់ការចុះបញ្ជីពន្ធដារនិងអ៊ីមែលរបស់ម្ចាស់កម្មសិទ្ធិករចុចប៊ូតុងបន្ទាប់សូមបញ្ចូលលេខកូដ6ខ្ទង់ដែលប្រព័ន្ធបានផ្ញើទៅកាន់អ៊ីមែលម្ចាស់សហគ្រាសចុចប៊ូតុងផ្ទៀងផ្ទាត់នោះប្រព័ន្ធនឹងលួតបង្ហាញថាបានជោគជ័យចុចយល់ព្រមសូមចុចប៊ូតុងស្នើសុំបច្ចុប្បន្នភាពចុចប៊ូតុងបាទឬចាស់ចុចសញ្ញាកែប្រែដើម្បីធ្វើការកែតម្រូវព័ត៌មានក្រោយពីកែតម្រូវរួចនៅត្រង់បញ្ជីឯកសារភ្ជាប់លោកលោកស្រីត្រូវភ្ជាប់ឯកសារថ្មីនោះចូលទៅក្នុងប្រព័ន្ធវិញចុចប៊ូតុងរក្សាទុកបន្ទាប់មកចុចត្រង់នេះដើម្បីឲ្យអាងថាព័ត៌មានខាងលើពិតជាត្រឹមត្រូវចុចប៊ូតុងដាក់ស្នើជ្រើសរើសធនាគារដែលជាដៃគូរបស់អគ្គនាយកដ្ឋានពន្ធដារដើម្បីបង់ប្រាក់ពន្ធរួចចុចប៊ូតុងដំណើរការសូមបំពេញព័ត៌មានការដាក់របស់លោកលោកស្រីឲ្យបានត្រឹមត្រូវចុចប៊ូតុងផេប្រព័ន្ធនឹងបង្ហាញពីស្ថានភាពបង់ពន្ធបានបង់បញ្ជីព័ត៌មានសហគ្រាសធ្វើការប្រកាសពន្ធសូមចុចលើមីនុយបញ្ជីព័ត៌មានសហគ្រាសធ្វើការប្រកាសពន្ធប្រសិនបើសហគ្រាសលោកលស្រីបានចុះបញ្ជីជាមួយអគ្គនាយកដ្ឋានពន្ធដារប៉ុន្តែមិនមាននៅក្នុងតារាងទេសូមធ្វើការ activate សហគ្រាសជាមុនសិនសូមចុចលើប៊ូតុងបន្ថែមសហគ្រាសថ្មីសូមបញ្ចូលលេខអត្តសញ្ញាណកម្មសារពើពន្ធលេខប័ណ្ណសម្គាល់ការចុះបញ្ជីពន្ធដារនិងអ៊ីមែលរបស់ម្ចាស់កម្មសិទ្ធិករចុចប៊ូតុងបន្ទាប់សូមបញ្ចូលលេខកូដ6ខ្ទង់ដែលប្រព័ន្ធបានផ្ញើទៅកាន់អ៊ីមែលម្ចាស់សហគ្រាសប្រព័ន្ធនឹងបង្ហាញថាជោគជ័យចុចត្រង់នេះរួចជ្រើសរើសព័ត៌មានប្រកាសពន្ធចុចប៊ូតុងបង្កើតលិខិតប្រកាសពន្ធជ្រើសរើសការរៃបរិច្ឆេទប្រកាសពន្ធចុចប៊ូតុងយល់ព្រមត្រង់ការប្រកាសពន្ធនេះមាន4ជំហានជំហានទី1ព័ត៌មានសហគ្រាសក្រោយពីពិនិត្យព័ត៌មានសហគ្រាសប្រសិនបើត្រឹមត្រូវហើយចុចប៊ូតុងបន្ទាប់ជំហានទី2ត
ารางอุปสมบทมวยลูลุสไรอาจทบการบรรจุและปอดมีนแต่ตามปฏิบัติการจัดสดายในมวยในมวยโดยจดตรองบันเทมทำไมการในมีปฏิบัติการจัดอันลูลุสไรอาจบรรจุที่กันจับบ้านโดยกรอนแต่จดตรองบุตรต้องบรรจุที่กันจับให้ติดยก Excel Template รูปบังปิงปอดมีนจัดสดายในบ้านตามตื้อเขาสั่งเล็กกบีตันในตังนู้ปีเอเซลโจลตะขนุนประปอนวิ้งดาวจดบุตรงแพฟรอมคลิปบอร์ดจดอาเลาดำใบปลาประมุกนี้คลิปบอร์ดการในจังสไปรกตันในดาลบานบรรจุลส่งสไปรกตรงนี้การในลูลสไรจังลบตันในนูเจนมาดองมวยจดตรงนี้การในลูลสไรจังลบตันในนูเจนเตียงอ๋อจดตรงนี้ក្រោយពីពិនិត្យទៅនៅទាំងនោះឃើញថាត្រឹមត្រូវហើយចុចប៊ូតុងបន្ទាប់ជំហានទី3តារាងឧបសម្ព័ន្ធ2លោកលោកស្រីអាចធ្វើការបញ្ចូលព័ត៌មានទៅតាមប្រតិបត្តិការចាក់ស្ដាយនីមួយនីមួយដោយចុចត្រង់បន្ថែមថ្មីករណីមានប្រតិបត្តិការច្រើនលោកលោកស្រីអាចបញ្ចូលជាកញ្ចប់បានដោយគ្រាន់តែចុចត្រង់ប៊ូតុងបញ្ចូលជាកញ្ចប់ហើយទាញយក Excel Template រួចបំពេញព័ត៌មានចាក់ស្ដាយឲ្យបានត្រឹមត្រូវហើយសិលេចកូពីតំណ័យទាំងនោះពី Excel ចូលទៅក្នុងប្រព័ន្ធវិញដោយចុចប៊ូតុង Pass From Clipboard ករណីចង់ស្វែងរកតំណ័យដែលបានបញ្ចូលសូមស្វែងរកត្រង់នេះករណីលោកលោកស្រីចង់លុបតំណ័យទាំងនោះចេញម្ដងមួយចុចត្រង់នេះករណីលោកលោកស្រីចង់លុបតំណ័យទាំងនោះចេញទាំងអស់ចុចត្រង់នេះក្រោយពីពិនិត្យតំណ័យទាំងនោះឃើញថាត្រឹមត្រូវហើយចុចប៊ូតុងបន្ទាប់ជំហានទី4ការផ្គត់ផ្គង់ជាប់អាករសូមពិនិត្យនឹងទៀងផ្ទាត់តំណ័យដែលបានបំពេញធីកត្រង់នេះដើម្បីអះអាងថាព័ត៌មានខាងលើពិតជាត្រឹមត្រូវបន្ទាប់មកចុចប៊ូតុងដាក់ស្នើជ្រើសរើសធនាគារដែលជាដៃគូរបស់អគ្គនាយកដ្ឋានពន្ធដារដើម្បីបង់ប្រាក់ពន្ធរួចចុចប៊ូតុងដំណើរការសូមបំពេញព័ត៌មានការដាក់របស់លោកលោកស្រីឲ្យបានត្រឹមត្រូវចុចប៊ូតុងផេប្រព័ន្ធនឹងបង្ហាញពីស្ថានភាពបង់ពុនបានបង់ករណីសហគ្រាសលោកលោកស្រីប្រកាសនឹងបង់ពុនខ្វះសម្រាប់ការរៃបរិឆេទណាមួយសូមចុចត្រង់នេះចុចប្រកាសបន្ថែមចុចប៊ូតុងយល់ព្រមរួចបំពេញតំណ័យចូលឲ្យបានត្រឹមត្រូវសូមមើលឧទាហរណ៍ដូចតទៅទីត្រង់នេះដើម្បីអះអាងថាព័ត៌មានខាងលើពិតជាត្រឹមត្រូវរួចចុចប៊ូតុងដាក់ស្នើជ្រើសរើសធនាគារដែលជាដៃគូរបស់អគ្គនាយកដ្ឋានពន្ធដារដើម្បីបង់ប្រាក់ពន្ធរួចចុចប៊ូតុងដំណើរការសូមបំពេញព័ត៌មានការដាក់របស់លោកលោកស្រីឲ្យបានត្រឹមត្រូវចុចប៊ូតុងផេប្រព័ន្ធនឹងបង្ហាញពីស្ថានភាពបង់ពន្ធបានបង់បលលោកស្រីនៅមានចំណងអំពីពុនដាសូមទ្រុតសັບចេញដោយផ្ទាល់ជាមួយមន្ត្រីជំនាញពុនដាតាមរយៈលេខ1277ដែលអត់កត់ថ្លៃឬផ្ញើសារឆ្លើយឆ្លងតាមរយៈកម្មវិធីទ្រុតសັບ GDT Live Chat ដែលលោកលោកស្រីអាចដោនឡូតបានពីក្នុង App Store ឬ Play Store ដោយគ្រាន់តែ Scan QR Code ទាំងនេះ